ច្បាប់ដើម្បីឲ្យប្រទេសយើងឈានទៅមុខតែឥឡូវនេះយើងឃើញថាជាលើកទី1ហើយ25ឆ្នាំតាំងពីការបោះឆ្នោតលើកទី1ឆ្នាំ1993មកដោយរៀបចំដោយអង្គការសហប្រជាជាតិតែឥឡូវនេះ25ឆ្នាំនេះក្រោយមកនេះគឺរដ្ឋាភិបាលថ្មីនៅប្រទេសកម្ពុជាជារដ្ឋាភិបាលคล้ายคล้ายមិនស្របច្បាប់ជាលើកទី1ដែលប្រទេសកម្ពុជាមិនមានរដ្ឋាភិបាលស្របច្បាប់មានតែរដ្ឋាភិបាលខុសច្បាប់ដូច្នេះมันអាចដំណើរការបានទេបាទខ្ញុំសូមអនុញ្ញាតពីលោកដកស្រង់នៅព្រះសន្តរកថាបើកសភារបស់ព្រះមហាក្សត្របានលើកឡើងថាខ្ញុំសូមដកស្រង់ទាំងស្រុងមួយចំណុចនេះគឺព្រះអង្គបានថ្លែងថាចាប់ពីពេលដែលរដ្ឋសភាបានចាប់បដិសន្ធិជាថ្មីនាឆ្នាំ1993រហូតមកដល់ពេលនេះមានរយៈពេល25ឆ្នាំកន្លងមកហើយកម្ពុជាបានប្រែក្លាយពីការបែកបាក់ជាតិនិងការបែងចែកទឹកដីទៅជាប្រទេសដែលមានសន្តិភាពស្ថិរភាពប្រជាធិបតេយ្យនិងអភិវឌ្ឍគ្រប់វិស័យដែលធ្វើឲ្យប្រជាពលរដ្ឋបានរស់នៅប្រកបដោយក្តីសង្ឃឹមនិងសុខក្សេមក្សាន្តតើព្រះរាជាសារនេះដូចជាខុសនឹងអ្វីដែលលោកទើបតែបានបកស្រាយអំបញ្ញមិញនិងគោលជំហរជាបន្តបន្ទាប់កន្លងមកតើលោកយល់យ៉ាងម៉េចដែរបាទខ្ញុំបានលើកឡើងហើយហើយខ្ញុំសូមលើកឡើងម្ដងទៀតបញ្ជាក់ម្ដងទៀតថាហ៊ុនសែនគាត់បានចាប់ប្រជារាស្ត្រខ្មែរទាំងមូលធ្វើជាចំណាប់ខ្មាំងរបស់គាត់បើចាប់ប្រជារាស្ត្រខ្មែរទាំងមូលធ្វើជាចំណាប់ខ្មាំងរបស់គាត់ហើយគាត់បានចាប់ព្រះមហាក្សត្រធ្វើជាចំណាប់ខ្មាំងរបស់គាត់ដែរដូច្នេះអ្វីដែលព្រះមហាក្សត្រមានព្រះបន្ទូលនេះគឺលោកសោតតាមអ្វីដែលហ៊ុនសែនបង្កប់ឲ្យលោកសោតលោកសោតដូចសេកអញ្ចឹងកុំឲ្យតម្លៃភាសាណាដែលគេសោតដូចសេកវាគ្មានតម្លៃអ្វីទេដូច្នេះខ្ញុំជឿថាប្រជារាស្ត្រខ្មែរនៅតែគោរពព្រះមហាក្សត្រប៉ុន្តែយល់ពីស្ថានភាពរបស់ព្រះមហាក្សត្រដែលជាចំណាប់ខ្មាំងរបស់លោកហ៊ុនសែនហើយដែលលោកហ៊ុនសែនបញ្ជាឲ្យតាមចិត្តផ្លូវច្បាប់អ្វីដែលធ្វើក្រោមការសម្លុតការគម្រាមកំហែងគឺมันអាចយកជាការបានទេដូច្នេះសូមប្រកាន់សូមគុំប្រកាន់ព្រះមហាក្សត្រសូមគុំប្រកាន់អ្វីដែលលោកបានចុះហត្ថលេខាពីព្រោះចុះហត្ថលេខានេះគឺក្រោមការសម្លុតការគម្រាមកំហែងរបស់លោកហ៊ុនសែនអ្វីដែលលោកបានចុះហត្ថលេខានេះมันអាចយកជាការបានទេតាមផ្លូវច្បាប់បាទសូមអរគុណលោកសំរងស៊ីដែលបានបង្ហាញនៅជំហរឲ្យអ្វីដែលលោកសំរងស៊ីថាកំប្រកាន់គឺមាននៅក្នុង comment តាម Facebook មួយចំនួនមានការប្រមាថដល់ព្រះមហាក្សត្រផងដែរនេះគឺបញ្ជាអ្វីដែលលោកសំរងស៊ីចង់សម្ដៅទៅលើបាទខ្ញុំចង់ឲ្យហួសពីបញ្ហានឹងបន្តិចគឺត្រឡប់មកកិច្ចការតស៊ូនៅលើឆាកអន្តរជាតិរបស់លោកវិញគឺលោកបានដឹកនាំការតស៊ូនេះជាដោយជាក់លាក់មែនតើទៅគឺជាយូរមកហើយប៉ុន្តែចាប់តាំងពីខែមករាមកគឺលោកបានបង្កើតចលនាសង្គ្រោះជាតិនឹងដើម្បីទាមទារស្ដារលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាបាទប៉ុន្តែរហូតមកដល់ថ្ងៃនេះថ្ងៃដែលយើងកំពុងតែពិភាក្សាគ្នានឹងគឺលោកកឹមសុខាដែលជាប្រធានគណៈបកសង្គ្រោះជាតិនឹងលោកនៅជាប់ពន្ធនាគារនៅឡើយគឺមានរយៈពេល1ឆ្នាំ1ថ្ងៃថ្ងៃនឹងហើយតើនឹងមានអ្វីដែលជាដំណោះស្រាយជាក់លាក់ហើយតើឯកសារជំនយោបាយរូបណាទៅដែលមានដូចថាកូនសាវកន្លឹះជាក់លាក់នៅក្នុងការដោះស្រាយបញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជានៅពេលនេះបាទខ្ញុំជឿជាក់ថាក្រោមសម្ពាធអន្តរជាតិលោកហ៊ុនសែននឹងបង្ខំចិត្តដោះលែងលោកកឹមសុខាក្នុងពេលឆាប់ៗនេះ
ាពំខានពីព្រោះអន្តរជាតិគេបានដាក់លក្ខខណ្ឌលក្ខខណ្ឌចាំបាច់លក្ខខណ្ឌចម្បងមុនគេបំផុតគឺឲ្យដោះលែងអ្នកទោសនយោបាយទាំងអស់ហើយលើអ្នកទោសនយោបាយមួយចំនួនច្រើនត្រូវបានដោះលែងហើយនៅសល់លោកកឹមសុខាដែលត្រូវដោះលែងជាបន្ទាន់និងដោយឥតលក្ខខណ្ឌពេលនោះប្រជាពលរដ្ឋខ្មែរនឹងឃើញលោកកឹមសុខាមកចាប់ដៃជាមួយរូបខ្ញុំសំរងស៊ីដូចមុនទៀតពីព្រោះកឹមសុខានិងសំរងស៊ីជាមនុស្សតែមួយទេយើងនឹងចាប់ដៃលើកជ្រោងឡើងទៅលើជានិមិត្តរូបនៃការរួបរមគ្នារវាងអ្នកស្នេហាជាតិនិងអ្នកប្រជាធិបតេយ្យទាំងអស់ពេលនោះគណៈបកសង្គ្រោះជាតិនឹងដំណើរការឡើងវិញហើយបាទចាំបានន័យថាលោកនៅផ្ដោតទៅលើខ្លាំងទៅលើសម្ពាធពីអន្តរជាតិមិនមែនជាកត្តានៅខាងក្នុងប្រទេសកម្ពុជាទេបាទពីព្រោះសភាពការនៅប្រទេសកម្ពុជានេះមិនមែនធម្មតាទេខុសប្លែកពីរយៈពេលប្រមាណ25ឆ្នាំកន្លងមកនេះពីព្រោះជាលើកទី1ហើយដែលប្រទេសកម្ពុជាអត់មានរដ្ឋាភិបាលស្របច្បាប់ដូច្នេះរដ្ឋាភិបាលដែលលោកហ៊ុនសែនចង់បង្កើតថ្មីនេះมันអាចទៅមុខរួចទេពីព្រោះជាលើកទី1ហើយដែលប្រទេសកម្ពុជាបានវិលត្រឡប់ទៅរបបបកតែមួយដោយកាលពីសម័យកុម្មុយនីសនេះជាការរំលោភលើកិច្ចព្រមព្រៀងទីក្រុងប៉ារីដែលតម្រូវឲ្យប្រទេសកម្ពុជាប្រកាន់យករបបប្រជាធិបតេយ្យសេរីពហុបកបាទតែឥឡូវនេះប្រជាធិបតេយ្យកន្លែងណាលោកហ៊ុនសែនបានសម្លាប់លទ្ធិប្រជាធិបតេយ្យសេរីកន្លែងណាពីព្រោះប្រជាបរតបាត់ភាពជាប្រជារាស្ត្រសេរីបាត់សេរីភាពរបស់ខ្លួនអស់ហើយហើយពហុបកកន្លែងណាបើមានបកតែមួយគឺគណៈបកលោកហ៊ុនសែនតែម្នាក់ឯងគត់ក្តោបក្តាប់អំណាចទាំងអស់បាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកសំរងស៊ីដែលជាអតីតប្រធានគណៈបកសង្គ្រោះជាតិនិងជាបច្ចុប្បន្នជាប្រធានចលនាសង្គ្រោះជាតិបាទបាទប្រសិនបើអស់លោកអ្នកចង់ចូលរួមសួរជាសំណួរសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94ឬក៏សរសេរសំណួរនៅក្នុងទំព័រ Facebook ក៏បានដែរខ្ញុំមើលជាប្រចាំផងដែរបាទលោកសំរងស៊ីឥឡូវនេះសូមអនុញ្ញាតពីលោកទទួលអ្នកស្ដាប់ម្នាក់គឺលោកភិរមអញ្ជើញមកពីខាងខេត្តបន្ទាយមានជ័យបាទលោកភិរមលោកកំពុងចូលក្នុងកម្មវិធី Hello VA បាទបាទសូមជម្រាបសួរបងហើយជារិទ្ធសួរបាទជំរាបសួរលោកបាទលោកប្រធានសមាជិកផងហើយនឹងជារិទ្ធសួរបងប្អូនអ្នកស្ដាប់ទាំងអស់បាទបាទសូមចេញមានសំណួរត្រង់ទៅលោកសំរងស៊ីបាទបាទខ្ញុំចង់សួរសំណួរលោកប្រធានខ្ញុំបើសិនជាប្រទេសមហាអំណាចដូចជាសហរដ្ឋអាមេរិកពិភពអឺរ៉ុបអីឃើញបច្ចេកញចំហមកហើយអញ្ចឹងអ្នកដូចប្រទេសដែលនៅតំបន់អាស៊ីយើងដូចជាប្រទេសម៉ាឡេស៊ីប្រទេសហ្វីលីពីនអីតើដូចជាចិនអីដូចជាយើងអាចតើលោកប្រធានមានយុទ្ធសាស្ត្រទៅតាក់ទងខាងប្រទេសនឹងទេឬប្រទេសឥណ្ឌាឬក៏ប្រទេសជាពិសេសប្រទេសចិនតើយើងអាចទៅនិយាយជាមួយប្រទេសចិនថាសូមឲ្យនៅខាងប្រជាពលរដ្ឋចឹងកុំឲ្យទៅទ្រាំទ្រគណៈបកប្រជាជនព្រោះមិនមែនជាសម្លេងមកពីប្រទេសទេឲ្យនៅកណ្ដាលចឹងអាលោកប្រធានមានយុទ្ធសាស្ត្ររឿងហ្នឹងទេបាទលោកហើយ
បាទលោកភិរមបាទបាទបាទប៉ុណ្ណឹងលោកលោកហើយបាទសូមអរគុណលោកភិរមណាបាទបាទលោកលោកសំស៊ីសូមចេញសម្រួលត្រង់តែម្ដងបាទអ្វីដែលសំខាន់គឺប្រទេសដែលមានឥទ្ធិពលជាពិសេសឥទ្ធិពលសេដ្ឋកិច្ចសូមរំលឹកថាសេដ្ឋកិច្ចប្រទេសកម្ពុជាគឺយើងដកដង្ហើមតាមរយៈប្រទេសសេរីពីព្រោះទីផ្សារដ៏ធំជាងគេសម្រាប់សម្លៀកបំពាក់អ្វីដែលយើងនាំចេញពីប្រទេសកម្ពុជាដែលមានតម្លៃច្រើនជាងគេនោះគឺយើងនាំចេញទៅលក់នៅសហរដ្ឋអាមេរិកនិងនៅសហភាពអឺរ៉ុបដែលមានប្រទេស28ប្រទេសក្នុងទ្វីបអឺរ៉ុបអញ្ចឹងយើងដកដង្ហើមនេះតាមរយៈសហរដ្ឋអាមេរិកនិងតាមរយៈសហភាពអឺរ៉ុបមិនមែនតាមរយៈប្រទេសចិនប្រទេសកុម្មុយនីសឬប្រទេសជិតយើងជិតខាងយើងទេប្រទេសដែលមានឥទ្ធិពលដូចខ្ញុំបានបញ្ជាក់អបាញ់មិញគឺគេដាក់សម្ពាធមកលើលោកហ៊ុនសែនហើយលោកហ៊ុនសែនយល់ច្បាស់ថាបើមិនធ្វើតាមអ្វីដែលគេទាមទារគឺទាមទារឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញទាមទារឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញទាមទារឲ្យមានការបោះឆ្នោតឡើងវិញទាមទារមុនគេបង្អស់គឺទាមទារឲ្យដោះលែងអ្នកទស្សនយោបាយទាំងអស់មានលោកកឹមសុខាជាពិសេសដូច្នេះលោកហ៊ុនសែននឹងធ្វើតាមការទាមទារការតម្រូវរបស់សហគមន៍អន្តរជាតិដែលតំណាងឲ្យប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យខ្ញុំមានជំនឿមោះមុតចាំតែមើលទៅក្នុងរយៈពេលដ៏ខ្លីខាងមុខនេះលោកកឹមសុខានឹងត្រូវបានដោះលែងហើយគណៈបកសង្គ្រោះជាតិនឹងដំណើរការឡើងវិញហើយយើងឈានទៅរៀបចំការបោះឆ្នោតឡើងវិញដោយមានការចូលរួមពីគណៈបកសង្គ្រោះជាតិហើយទន្ទឹមនេះគណៈបកសង្គ្រោះជាតិដែលយើងមានអ្នកជាប់ឆ្នោតនៅមូលដ្ឋានសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ចំនួន5007រូបនិងមេឃុំចៅសង្កាត់ចំនួន489រូបតំណែងទាំងអស់នេះនឹងត្រូវប្រគល់សងជូនគណៈបកសង្គ្រោះជាតិវិញបាទលោកលើកឡើងពីបញ្ហាដោះលែងសកម្មជននយោបាយគឺក្នុងរយៈពេលចុងក្រោយនេះគឺមានដោះលែងសកម្មជនដីធ្លីដោយលោកសីទេវនីនិងក្រុមរបស់គាត់និងសកម្មជននិងមន្ត្រីរបស់គណៈបកសង្គ្រោះជាតិដោយលោកមីសវណ្ណរាជាដើមបាទតើការដោះលែងនេះលោកអាចបារម្ភថាអាចនឹងឈប់ត្រឹមហ្នឹងហើយពេលនោះអន្តរជាតិអាចទទួលស្គាល់ថានេះគឺជាការឆ្លើយតបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលធ្វើតាមសម្ពាធអន្តរជាតិហើយមិនដោះលែងលោកកឹមសុខាហើយមិនអាចនឹងផ្ដល់ជូននៅអ្វីដែលលោកបានទាមទារគឺតម្លែងក្រុមប្រឹក្សាឃុំសង្កាត់ដែលមានជាង 5,000 ហ្នឹងទេបាទមិនអាចទៅរួចទេពីព្រោះពិភពលោកទាំងមូលដូចជាប្រជារាស្ត្រខ្មែរយើងអញ្ចឹងដែរយើងស្គាល់ចរិតលោកហ៊ុនសែនហើយទម្លាប់អាក្រក់របស់គាត់គឺគាត់បង្ករឿងគាត់បង្កើតបញ្ហា100ចម្ពោះហើយគាត់បែរជាមកដោះស្រាយបញ្ហា1ចម្ពោះ2ចម្ពោះគាត់ថាប៉ុណ្្នឹងគ្រប់គ្រាន់ហើយប៉ិនអត់មាននរណាជឿគាត់ទេពីព្រោះគេសំដៅទៅមើលបញ្ហា98 99ចម្ពោះដែលនៅសេះសល់ដូច្នេះគាត់គ្រាន់តែដោះលែងអ្នកទស្សនយោបាយប្រមាណអ្នកហ្នឹងអត់គ្រប់គ្រាន់ទេនៅមានចំណុចជាច្រើនទៀតដូចខ្ញុំបានរៀបរាប់អំបញ្ញមិញដែរគាត់ត្រូវតែដោះស្រាយឲ្យបានជាក់ស្ដែងឲ្យឆាប់បំផុត
បាទចុះដោយឡែករឿងការបោះឆ្នោតវិញតើលោកចង់ឲ្យមានការបោះឆ្នោតឡើងវិញនឹងនៅត្រឹមឆ្នាំណាដែរហើយតើការបោះឆ្នោតនឹងសំដៅទៅលើការបោះឆ្នោតជាតិទេឬក៏មានការបោះឆ្នោតប្រសិទ្ធិដែរពីព្រោះអីការបោះឆ្នោតប្រសិទ្ធិកន្លងមកនឹងគឺមានតែគណៈបកតែមួយទៀតដែរដែលកាន់តំណែងនៅក្នុងខាងប្រសិទ្ធិនឹងបាទធ្វើអ្វីយើងត្រូវធ្វើមួយជំហានម្ដងមួយជំហានម្ដងតាមដំណាក់កាលរបស់វាដំណាក់កាលទី1គឺត្រូវដោះលែងលោកកឹមសុខាហើយត្រូវទម្លាក់ចោលទាំងអស់ការចោទប្រកាន់រឿងក្បត់ជាតិចូលដៃជាមួយអាមេរិកកាំងចង់ផ្ដួលរំលំរបបរដ្ឋាភិបាលហ៊ុនសែននោះគឺជាការចោទប្រកាន់លើគុកដូច្នេះត្រូវតែទម្លាក់ចោលការចោទប្រកាន់ទាំងអស់នោះពេលនោះលោកកឹមសុខានឹងមានសេរីភាពឡើងវិញពេលនោះលោកកឹមសុខានឹងមករួមកម្លាំងជាមួយខ្ញុំសំរងស៊ីជានិមិត្តរូបនៃឯកភាពនៃការនៃអ្នកតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យហើយពេលនោះគណៈបកសង្គ្រោះជាតិត្រូវតែដំណើរការឡើងវិញហើយពីព្រោះគេរំលាយគណៈបកសង្គ្រោះជាតិដោយយកលេសថាលោកកឹមសុខាក្បត់ជាតិដោយសារតែគេត្រូវទម្លាក់ចោលនៅការចាត់ប្រកាន់ថាលោកកឹមសុខាក្បត់ជាតិដូច្នេះលោកកឹមសុខាមិនមែនក្បត់ជាតិទេមានន័យថាការរំលាយគណៈបកសង្គ្រោះជាតិគឺរំលាយខុសអញ្ចឹងកែតម្រូវត្រូវតែឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញបន្ទាប់ពីគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញត្រូវតែប្រគល់សងតំណែងដែលលួចប្លន់ពីគណៈបកសង្គ្រោះជាតិដោយរំលាយគណៈបកសង្គ្រោះជាតិខុសច្បាប់នេះឥឡូវទទួលស្គាល់គណៈបកសង្គ្រោះជាតិហើយឡើងវិញហើយត្រូវតែប្រគល់តំណែងគណៈបកសង្គ្រោះជាតិដែលប្រជារាស្ត្របានបោះឆ្នោតតាំងពីការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017ហើយមានចំណុចមួយទៀតគឺថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិ118រូបដែលគេហាមឃាត់មិនឲ្យធ្វើនយោបាយឥឡូវនេះត្រូវតែប្រគល់សិទ្ធឲ្យធ្វើនយោបាយឡើងវិញអញ្ចឹងឃើញថាគណៈបកសង្គ្រោះជាតិនឹងដំណើរការឡើងវិញ 100% ហើយទីបញ្ចប់ត្រូវតែបោះឆ្នោតឡើងវិញអ្វីដែលបោះឆ្នោតខុសច្បាប់ដោយសាររំលាយគណៈបកសង្គ្រោះជាតិខុសច្បាប់ត្រូវតែបោះឆ្នោតឡើងវិញបោះឆ្នោតប្រសិទ្ធភាពបោះឆ្នោតប្រសិទ្ធភាពមានអ្នកចូលរួមគឺសមាជិកក្រុមប្រឹក្សាឃុំសង្កាត់គណៈបកសង្គ្រោះជាតិ5007រូបអញ្ចឹងត្រូវបោះឆ្នោតប្រសិទ្ធភាពឡើងវិញហើយត្រូវបោះឆ្នោតជាតិឡើងវិញពីព្រោះការបោះឆ្នោតថ្ងៃ29កក្កដាកន្លងទៅនេះគឺបោះឆ្នោតខុសច្បាប់ដោយរំលាយគណៈបកសង្គ្រោះជាតិខុសច្បាប់អញ្ចឹងការបោះឆ្នោតនេះមិនអាចយកជាការបានទេលទ្ធផលនៃការបោះឆ្នោតក៏មិនអាចយកជាការបានរដ្ឋសភាខ្លែងខ្លាយសប្តាហ៍ថ្ងៃក៏មិនអាចយកជាការបានត្រូវតែបោះឆ្នោតថ្នាក់ជាតិបោះឆ្នោតរើសតំណាងរាស្ត្រឡើងវិញហើយយើងនឹងឃើញគឺមានគណៈបកពីដែលប្រកួតប្រជែងគ្នាយ៉ាងច្បាស់លាស់ហើយយើងនឹងដឹងលទ្ធផលដែលឆ្លុះបញ្ចាំងឆន្ទៈប្រជារាស្ត្រខ្មែរពិតប្រាកដក្រោយពីការរៀបចំការបោះឆ្នោតរដ្ឋសភាឡើងវិញបាទប៉ុន្តែលោកអមៀនដាក់កាលបរិច្ឆេទត្រឹមចំណុចណាមួយដែលលោកយល់ថាជាពេលវេលាដល់សំសពឬក៏ចិត្តទៅអូបន្លាយរហូតដល់ចប់អាណត្តិនេះ5ឆ្នាំទៀតទេអត់បានទេអត់បានទេដូចជាការដោះលែងលោកកឹមសុខាហើយឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញនេះគឺយើងអាចប៉ាន់ស្មានទៅមិនលឹះពីគិតជាថ្ងៃគិតជាសប្តាហ៍យ៉ាងយូរអត់គិតជាខែអត់គិតជាឆ្នាំទេហើយអ្វីដែលខ្ញុំបានរៀបរាប់បំបញ្ញមិញគឺត្រូវធ្វើជាបន្តបន្ទាប់គឺពីនឹងទៅដល់ដាច់ឆ្នាំនេះហើយយ៉ាងយូរបំផុតគឺក្នុងឆ្នាំ2019បាទសូមអរគុណលោកសំរងស៊ីច្រើនបាទដែលបានរៀបរាប់ពីដែលថាជំហានជាបញ្ហាអតិភិបមួយចំនួនដែលគណៈបកនឹងຈັດការឬក៏ក្រុមអ្នកទៀមទាននៅក្រៅប្រទេសនឹងຈັດការប៉ុន្តែមានចំណុចមួយនេះទៀត
មានការចង់ដឹងច្រើនដែលបានលើកឡើងនៅតាមបណ្ដាញសង្គមជាពិសេសនៅក្នុងរយៈពេលប្រហែលជា2សប្ដាហ៍ចុងក្រោយនេះតើនៅក្នុងចំណោមជំហានជាបន្តបន្ទាប់នោះតើលោកអាចនឹងពិចារណាដើម្បីត្រឡប់មកដឹកនាំគណៈបកសង្គ្រោះជាតិវិញទេបាទអ្វីដែលសំខាន់គឺយើងត្រូវតែរួបរวมគ្នាដាច់ខាតខ្ញុំជឿថាពេលលោកកឹមសុខាទទួលបានសេរីភាពវិញលោកកឹមសុខាហើយនឹងខ្ញុំនឹងបានជួបជុំគ្នាហើយយើងនឹងបញ្ជាក់ថាគណៈបកសង្គ្រោះជាតិបង្កើតដោយកឹមសុខានិងសំរងស៊ីហើយគណៈបកសង្គ្រោះជាតិនឹងត្រូវដឹកនាំតទៅទៀតដោយកឹមសុខានិងសំរងស៊ីពីព្រោះកឹមសុខានិងសំរងស៊ីជាមនុស្សតែមួយអត់មាននរណាបំបែកកឹមសុខាពីសំរងស៊ីបានទេប៉ុន្តែមានអ្នកខ្លះចង់ឲ្យលោកដឹកធ្វើជាប្រធានហ្មងវាមិនស្របទៅនឹងកលតិស័កពីព្រោះកលតិស័កយើងត្រូវរងចាំឲ្យលោកកឹមសុខាចេញមកសិនបាទសូមអរគុណបាទលោកអាចបញ្ជាក់ឡើងវិញលោកបានបញ្ជាក់នៅក្នុងកម្មវិធីជាច្រើនក៏ប៉ុន្តែឥឡូវខ្ញុំចង់ឲ្យបានថ្មីជាចុងក្រោយត្រឹមថ្ងៃនេះអំពីដូចថាជំហរគ្រប់គ្រងពីអន្តរជាតិនៅក្នុងយុទ្ធនាការកន្លងមកនេះតើបានកម្រិតណាខ្លះហើយមានអ្វីខ្លះដែរដែលប្រជាពលរដ្ឋគួររំពឹងរងចាំមើលបាទសូមបងប្អូនកុំប្រៀបធៀបទៅនឹងស្ថានភាពចាស់25ឆ្នាំកន្លងទៅនេះខ្ញុំចាត់ទុកថាជាស្ថានភាពចាស់តែស្ថានភាពថ្មីនេះគឺជាលើកទី1ហើយដែលកម្ពុជាអត់មានរដ្ឋាភិបាលស្របច្បាប់ពីព្រោះជាលើកទី1ហើយដែលលោកហ៊ុនសែនរំលាយដោយខុសច្បាប់គណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដែលគេជឿទុកចិត្តតែមួយគត់អញ្ចឹងហើយប្រទេសកម្ពុជាបានឈានទៅរករបបកុម្មុយនីសរបបពហុបកគឺមានបកតែមួយតាមរបៀបកុម្មុយនីសដែលមិនអាចដែលគេមិនអាចទទួលយកបានទេទាំងសហគមន៍អន្តរជាតិបើយើងមើលកិច្ចព្រមព្រៀងទីក្រុងប៉ារីនេះជាការរំលោភកិច្ចព្រមព្រៀងទីក្រុងប៉ារីដែលតម្រូវឲ្យមានការបោះឆ្នោតត្រឹមត្រូវសេរីយុត្តិធម៌ពិតប្រាកដតែការបោះឆ្នោតកន្លងទីនេះដោយគ្មានដោយមិនមានវត្តមានគណៈបកប្រឆាំងដែលគេជឿទុកចិត្តបានគឺគណៈបកសង្គ្រោះជាតិតែមួយគត់គឺជាការបោះឆ្នោតខ្លាំងខ្លាយអញ្ចឹងជាការរំលោភកិច្ចព្រមព្រៀងទីក្រុងប៉ារីដល់ធ្ងន់មួយហើយការរំលោភកិច្ចព្រមព្រៀងទីក្រុងប៉ារីដល់ធ្ងន់មួយទៀតគឺរដ្ឋសភាសប្តាហ៍មានបកតែមួយដោយសារលោកហ៊ុនសែនមិនអោយគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតលោកហ៊ុនសែនឈ្នះតែម្នាក់គាត់ប្រទេសកម្ពុជាមានរបបបកតែមួយជាការរំលោភកិច្ចព្រមព្រៀងទីក្រុងប៉ារីដែលតម្រូវឲ្យប្រទេសកម្ពុជាប្រកាន់របបប្រជាធិបតេយ្យសេរីពហុបកហើយជាការរំលោភរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាខ្លួនយើងផងពីព្រោះរដ្ឋធម្មនុញ្ញក៏បានចែងក៏យកពាក្យអ្វីដែលខ្ញុំរៀបរាប់មកបាញ់មិញពីកិច្ចព្រមព្រៀងទីក្រុងប៉ារីយកមកចែងក្នុងរដ្ឋធម្មនុញ្ញនៃប្រជាធិបតេយ្យកម្ពុជាដូច្នេះរបបនេះគឺរំលោភរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាมันអាចដំណើរការទៅបានទេដូច្នេះខ្ញុំឃើញថាសហគមន៍អន្តរជាតិម្ដងនេះមានជំហរខុសប្លែកពីមុនមុនជំហរនេះគឺគេថាម្ដងនេះគេអត់ទទួលយកបានទេការរំលោភរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាការរំលោភកិច្ចព្រមព្រៀងទីក្រុងប៉ារីការរំលោភឆន្ទៈប្រជារាស្ត្រខ្មែរគេមិនអាចទទួលយកបានដាច់ខាត25ឆ្នាំកន្លងមកហើយខ្ញុំមិនដែលឃើញជំហរគណៈជំហរសហគមន៍អន្តរជាតិរឹងមាំដូចសព្វថ្ងៃគេថាលោកហ៊ុនសែនបានឆ្លងបន្ទាត់ក្រហមគឺលោកហ៊ុនសែនបានធ្វើអាក្រក់ជ្រុលហួសហេតុគេមិនអាចទទួលយកបានទេលោកហ៊ុនសែនត្រូវតែថយក្រោយវិញអន្តរជាតិអត់ថយក្រោយទេបើលោកហ៊ុនសែនមិនថយក្រោយគឺអន្តរជាតិទៅមុខអន្តរជាតិនឹងដាក់សម្ពាធតែលោកហ៊ុនសែននឹងឃើញគាត់ថាគាត់អត់ខ្វល់អត់ខ្វល់ប៉ុន្តែមែនទែនគាត់ខ្វល់ណាស់
អ្វីដែលលោកហ៊ុនសែនគាត់ថាកុំជឿពាក្យសម្ដីរបស់គាត់គឺបញ្ច្រាស់គឺផ្ទុយទៅវិញគាត់កំពុងតែខ្វល់ខ្វាយជាទីបំផុតហើយអ្នកដែលមានចំណេះដឹងមានបញ្ញាតែបន្តិចគិតតែបន្តិចទៅយល់ឃើញថាมันអាចទប់ទល់នឹងសម្ពាធអន្តរជាតិជាពិសេសសម្ពាធពាណិជ្ជកម្មសម្ពាធហិរញ្ញវត្ថុសម្ពាធសេដ្ឋកិច្ចបានទេនៅពេលនេះលោកហ៊ុនសែនត្រូវតែថយតាមសម្ពាធអន្តរជាតិបាទសូមអរគុណលោកសំរងស៊ីបាទលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាដោយផ្ដោតទៅលើប្រធានបទលទ្ធផលនៃការធ្វើយុទ្ធនាការការទូតដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាបាទបាទសម្រាប់បងប្អូនដែលបើកស្ដាប់កម្មវិធីរបស់យើងខ្ញុំតាមវិទ្យុវាគ្មិនរបស់យើងគឺលោកសំរងស៊ីដែលជាអតីតប្រធានគណៈបក្សសង្គ្រោះជាតិនិងជាបច្ចុប្បន្នជាប្រធានចលនាសង្គ្រោះជាតិជាវាគ្មិនរបស់យើងបាទបើសិនបើបងប្អូនចង់ចូលរួមសួរជាសំណួរសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94ឬក៏តាម Facebook ក៏បានដែរបាទលោកសំរងស៊ីខ្ញុំអនុញ្ញាតពីលោកទទួលអ្នកស្ដាប់ម្នាក់ទៀតគឺលោកសឿនអញ្ជើញមកពីខាងខេត្តកំពង់ចាមបាទលោកសឿនលោកកំពុងចូលក្នុងកម្មវិធី Hello VOA បាទបាទលោកសឿនបាទជួយលោកសឿនបាទបញ្ជុបាននិយាយទៅលឺផ្ទាល់តែម្ដងបើកាលណាលោកបើកបញ្ជុលោដល់បញ្ជុនិយាយចប់បន្តិចបានលោកលឺបាទអញ្ចឹងបាទបញ្ជុបន្តិចសិនទៅហើយសួរជាសំណួរលោកណាបាទបាទសំជែងបាទសំជែងសួរជាសំណួរទៅលោកសំរងស៊ីដោយផ្ទាល់បាទអឡូជំរាបសួរបងមកជំរាបសួរហើយជំរាបសួរបងសំរងស៊ីអាសំជែងសំជែងសំណួរបាទអឹមអឹមមកលេងជំនាញទូអាយដំសំរងស៊ីហើយនឹងបងមកជំរាបជាបងសំរងស៊ីអាយដំហើយនឹងបងសំរងស៊ីខ្ញុំមានការចង្អល់មួយចាសូមនិយាយលឺតិចលោកសឿនបាទលោកសឿននិយាយលឺតិចបាទខ្ញុំអណិតអ្នកជាប់ជួងទាំងប្រមាណនឹងដូចជាអាយដំក្រុមទាំងខាអាយដំហើយគាត់មានការលឺតែឈ្មោះអាយដំសំរងស៊ីគាត់នៅទីហើយលឺតែឈ្មោះហើយមួយទៀតអ្នកទីជឿនៅក្រុមក្រុមគណៈតាគ្រូជឿនហ្នឹងហើយប្រមាណ40%ជឿនកន្លែងលោកហើយកន្លែងលោកហើយអាណិតលោកតែមិនមែនគឺមកហើយចង់ជួទីមួយចង់មានអ្វីទៀតខ្ញុំឲ្យមកចឹងទៅចឹងនៅគាត់គាំទ្រប្រទេសកម្ពុជាហ្នឹងខ្ញុំក៏មានទីជឿនត្រីក្រនៅទីទាំងប្រទេសកម្ពុជានេះផងគឺសុបាវិញណាបាទថាមកថានៅណាទីទៅទៅគ្រប់គ្នាគឺវិញទៅនេះទៅមកបាទហើយនេះគឺសំជួរសំជួរអនុមថាក្រុមហ៊ុនវិក្បត់នេះតើនៅប្រទេសខ្មែរទីមួយតើនៅប្រទេសទីក្រុមហ៊ុននេះបាទក្រុមហ៊ុននេះក្រុមហ៊ុនវិក្បត់ខ្ញុំអត់ស្គាល់ក្រុមហ៊ុននេះវិក្បត់ក្រុមហ៊ុនវិក្បត់ដែលក្រុមហ៊ុនអ៊ីនធឺណិតណាក្រុមហ៊ុនវិក្បត់បាទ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 គាត់ប្រកាសនៅខ្មែរឬមកប្រកាសនៅប្រទេសទីខ្ញុំអាយដំសំទីឡើយហើយមួយទៀតបាទបាទសុំប៉ុណ្ណឹងចោះលោកសឿនណាបាទបាទបាទលោកសំរងស៊ីបាទសុំចេញលឿនតិចបាទសុំលឿនតិចបាទបាទសុំឲ្យដឹងបាទឲ្យដឹងមហាប្រទេសមហាអំណាចដែលដាក់សន្តិកម្មមកលើ
ប្រទេសកូសកម្ពុជាមានលីអាននិយាយតាមមាត់គ្មានគ្រឿងធ្វើអ្វីទេសោះប្រជាជនចង់ឃើញចង់បានការដាក់ពលកម្មលឿនបំផុតតាមតល្អសូមបាទសូមបាទសូមអរគុណលោកសឿងបាទលោកសំស៊ីសូមអញ្ជើញឆ្លៃសរុបតែម្ដងបាទសូមអញ្ជើញសរុបមានចំណុច2ចំណុច1គឺតំណាក់តំណងជាមួយប្រទេសចិនមានតែប្រទេសចិនមួយទេក្នុងចំណោមមហាអំណាចដែលគេកត់សម្គាល់ដែលបានដែលនៅតែគ្រប់គ្រងលោកហ៊ុនសែនឥឡូវនេះបងប្អូនជនជាតិខ្មែរយើងនៅទូទាំងពិភពលោកកំពុងហើយនឹងធ្វើបាតកម្មនៅមុខស្ថានទូតប្រទេសចិនគ្រប់ប្រទេសដើម្បីស្នើឲ្យប្រទេសចិនគំគ្រប់គ្រងជនផ្ដាច់ការហ៊ុនសែននៅប្រទេសកម្ពុជាសូមគំឲ្យប្រទេសចិនគ្រប់គ្រងពួកជនផ្ដាច់ការដូចកាលពីសម័យប៉ុលពតកាលពីសម័យខ្មែរក្រហមសម័យប៉ុលពតប៉ុលពតបានសម្លាប់ប្រជារាស្ត្រខ្មែររាប់លានអ្នកអត់មាននរណារាប់អានប៉ុលពតទេមានតែប្រទេសចិនដែលគ្រប់គ្រងប៉ុលពតឲ្យសម្លាប់ប្រជារាស្ត្រខ្មែរស្រូតត្រង់ឥឡូវនេះអញ្ចឹងទៀតហ៊ុនសែនបានសម្លាប់លទ្ធិប្រជាធិបតេយ្យគ្មានប្រទេសណារាប់អានហ៊ុនសែនទេមានតែប្រទេសចិនដែលគ្រប់គ្រងឲ្យហ៊ុនសែនសម្លាប់លទ្ធិប្រជាធិបតេយ្យដូច្នេះសូមដកមេរៀនកុំឲ្យប្រទេសចិននឹងទៅភ្ជាប់ឈ្មោះប្រទេសចិននឹងជាមួយជនផ្ដាច់ការជនអូក្រិដ្ឋនៅប្រទេសកម្ពុជាការអំពាវនាវរបស់យើងនេះគឺខ្ញុំជឿថាធ្វើឲ្យប្រទេសចិនគិតពិចារណាឡើងវិញចំពោះការគ្រប់គ្រងនៃពីសំណាក់ប្រទេសចិនឲ្យទៅរបបលោកហ៊ុនសែនហើយសំណួរមួយទៀតដែលថាទណ្ឌកម្មនោះថាម៉េចក៏មិនឃើញអនុវត្តនឹងឃើញហើយក្នុងពេលឆាប់ឆាប់ជាបន្តបន្តឥឡូវមានចេញជារូបរាងខ្លះហើយដូចជាទណ្ឌកម្មលើបុគ្គលលើអ្នកដឹកនាំលើហ៊ុនសែនខ្លួនឯងជាបុគ្គលលើក្រុមគ្រួសារលោកហ៊ុនសែនលើបព្វពួកលោកហ៊ុនសែនលើពួកអុកញ៉ាអ្នករកស៊ីខលខូចជាមួយលោកហ៊ុនសែនឥឡូវនេះអ្នកនោះកំពុងតែទទួលទណ្ឌកម្មមិនអាចមកជន់ដីសហរដ្ឋអាមេរិកបានទេគេអត់ឲ្យមកទៀតទេក្នុងបញ្ជីខ្មៅរបស់សហរដ្ឋអាមេរិកហើយគេនឹងឈានទៅបង្កកហើយឈានទៅរឹបអូសទ្រព្យសម្បត្តិជនអូក្រិដ្ឋដែលគេចាត់ទុកថាបានសម្លាប់លទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាហើយនឹងមានទណ្ឌកម្មផ្សេងផ្សេងទៀតទណ្ឌកម្មហិរញ្ញវត្ថុទណ្ឌកម្មសេដ្ឋកិច្ចទណ្ឌកម្មពាណិជ្ជកម្មដែលយើងនឹងឃើញគេនឹងអនុវត្តព្រោះស្រុកគេគោរពច្បាប់គេមិនមែនចែកចាត់វិធានការអញ្ចឹងមួយទេគេត្រូវយកច្បាប់យកមកពិនិត្យហើយអនុវត្តតែឥឡូវនេះច្បាប់មានគ្រប់គ្រាន់ហើយដើម្បីដាក់ទណ្ឌកម្មមកលើរបបហ៊ុនសែនបាទលោកសំរាសីសូមអនុញ្ញាតពីលោកទទួលសំណួរតាម Facebook មួយរបស់លោកយ៉នអ៊ីបាទខ្ញុំសូមអានខ្លឹមសាររបស់គាត់ទាំងស្រុងតែម្ដងគាត់ថាលោកសំរាសីហាក់ដូចជាមិនសូវខ្វាយខ្វល់ពីការខ្វែងគំនិតគ្នារវាងអតីតសកម្មជនគណៈបកសំរាសីនិងបកសិទ្ធិមនុស្សឡើយនៅបារាំងអឺរ៉ុបនិងអាមេរិកតាមដែលខ្ញុំដឹងគឺខាងសិទ្ធិមនុស្សហាក់ដូចជាត្រូវគេទាត់ចោលឬស្ទើរតែមិនរាប់រងមានសកម្មជនអតីតសិទ្ធិមនុស្សច្រើនណាស់ដែលគេរងចាំឲ្យលោកសំរងស៊ីក្នុងនាមជាអ្នកដឹកនាំកំពូលក៏ហៅទាំងសងខាងមកផ្សះផ្សាគ្នារួមរមគ្នាធ្វើការជាទ្រង់មួយតើលោកសំរងស៊ីអាចឬចង់បង្រួបបង្រួមដែរឬទេបាទសូមអរគុណបាទបាទហើយគាត់ច្រើនទៀតដោយមានការលើកសរសើរលោកថាលោកធ្វើការតស៊ូតាំងពីជាតស៊ូប្រឆាំងជនផ្ដាច់ការរត់ដល់ខ្លាចជាជនគំរូអីជាដើមបាទដូច្នេះសូមលោកបញ្ជាក់ពីចំណុចនោះឲ្យបានច្បាស់បាទខ្ញុំដឹងហើយថាមានបញ្ហាបុគ្គលមានបញ្ហាសតិអារម្មណ៍ខ្លះនៅក្នុងទឹកចិត្តបុគ្គលខ្លះខ្ញុំយល់ឃើញថា
លោកកឹមសុខាដែលគាត់នឹងទទួលបានសេរីភាពក្នុងពេលឆាប់ឆាប់ខាងមុខនេះលោកនឹងជួយដោះស្រាយបញ្ហាសតិអារម្មណ៍បញ្ហាបុគ្គលខ្លះដើម្បីឲ្យមករួបរวมគ្នាជាធ្លុងមួយពីព្រោះដោយសារតែលោកកឹមសុខានៅក្នុងពន្ធនាគារបងប្អូនយើងខ្លះរងាហើយក្បាលម៉ាស៊ីនគណៈបកសង្គ្រោះជាតិគឺមិនដំណើរការបានល្អទេដូចមានដូចថារតាត់រតាយខ្លះពីព្រោះបើមានមេមួយបាត់បង់សេរីភាពមានកូនចៅមួយចំនួនរងារតាត់រតាយតែពេលលោកកឹមសុខាបានទទួលសេរីភាពឡើងវិញពេលលោកកឹមសុខាមកចាប់ដៃជាមួយខ្ញុំឡើងវិញខ្ញុំជឿថាលោកកឹមសុខាជាមួយរូបខ្ញុំនឹងសម្រួលបញ្ហាបុគ្គលមួយចំនួននោះបាទហើយអីបានជាលោកមិនចាប់ផ្ដើមធ្វើក្នុងពេលនេះខ្លះពីព្រោះអីយើងមិនដឹងច្បាស់លាស់ដូចទោះបីជាលោកបានបញ្ជាក់ច្បាស់លាស់ថាលោកកឹមសុខានឹងចេញនៅក្នុងដំណាច់ឆ្នាំនេះអីក៏ដោយនឹងបើចាំមិនដោះស្រាយខ្លះក្នុងនាមជាប្រធានដែរបាទខ្ញុំដោះស្រាយខ្ញុំបានណែនាំទៅសហការីសាខាគណៈបកសង្គ្រោះជាតិទូទាំងពិភពលោកទាំងប្រទេសបារាំងទាំងប្រទេសអូស្ត្រាលីទាំងសហរដ្ឋអាមេរិកចែកជាក់ស្ដែងយើងឃើញនៅសហរដ្ឋអាមេរិកក៏មានសាខាគណៈបកសង្គ្រោះជាតិរហូតដល់ទៅ2សាខា1គឺតំណាងឲ្យពួកអតីតសំរងស៊ីអតីតគណៈបកសំរងស៊ីសាខាមួយទៀតគឺតំណាងឲ្យអតីតគណៈបកសិទ្ធិមនុស្សមានភាពរញ៉េរញ៉ៃខ្លះមែនតែថ្មីថ្មីនេះតាំងពីដើមឆ្នាំនេះសាខាទាំងពីរហ្នឹងគឺចាំបាច់ចូលគ្នាហើយយើងបានរួបរមគ្នាជាធ្លុងមួយហើយហើយថាសាខាគណៈបកសង្គ្រោះជាតិប្រចាំទ្វីបអាមេរិកបាទអាមេរិកបាទបាទចំណុចមួយពាក់ព័ន្ធនឹងស្ថានទូតនិងស្ថានកុងស៊ុលចិនដែលលោកថានឹងធ្វើបាតកម្មក្នុងពេលកន្លងមកខ្ញុំតាមដានគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិគឺមានការប្រយ័ត្នប្រយែងណាស់ទោះបីជារិះគន់ចិនក៏ប៉ុន្តែឲ្យធ្វើបាតកម្មទ្រង់ទ្រាយចេញមុខប្រឆាំងជាមួយចិនហាក់ដូចជាមិនចំប្រមាណទេប៉ុន្តែហេតុអីបានជាពេលនេះលោកដូចជាអស់ភាពអត់ធ្មត់ជាមួយនឹងប្រទេសចិនទៅហើយនោះបាទសូមបញ្ជាក់ថាបាតកម្មទាំងនោះគឺមិនមែនប្រឆាំងប្រទេសចិនទេមិនមែនប្រឆាំងរដ្ឋាភិបាលចិនទេគ្រាន់តែស្នើឲ្យរដ្ឋាភិបាលនេះពិនិត្យឡើងវិញចំណុចមួយនៃទំនាក់ទំនងអន្តរជាតិរវាងប្រទេសចិននិងប្រទេសកម្ពុជាគ្រាន់តែជាចំណុចមួយក្នុងនយោបាយក្រៅប្រទេសរបស់ប្រទេសចិនទេនេះជាការនិយាយគ្នាការស្នើការគោរពគ្នាទៅវិញទៅមកប្រទេសកម្ពុជានៅតែចង់ឲ្យប្រទេសចិនថិតជាមិត្តដ៏ស្មោះរបស់ប្រជារាស្ត្រខ្មែរគឺមិត្តដែលចេះយល់អំពីផលប្រយោជន៍ប្រជារាស្ត្រខ្មែរហើយយល់អំពីទឹកចិត្តប្រជារាស្ត្រខ្មែរដែលស្រឡាញ់សេរីភាពស្រឡាញ់យុត្តិធម៌ស្រឡាញ់លទ្ធិប្រជាធិបតេយ្យគាត់ទៅស្នើសុំកុំឲ្យប្រទេសចិនគ្រប់គ្រងយ៉ាងងងឹតងងុលគ្រប់គ្រងលោកហ៊ុនសែនដែលកំពុងតែធ្វើបាបប្រជារាស្ត្រខ្មែរនោះបាទបាទលោកសំរងស៊ីយើងនៅសល់ពេលបន្តិចទៀតជាង1នាទីទៀតបាទលោកបានលើកឡើងពីទនកម្មអន្តរជាតិហើយឥឡូវនេះលោកកំពុងស្ថិតនៅសហរដ្ឋអាមេរិកដើម្បីជួបជាមួយនឹងមន្ត្រីមួយចំនួនបើតាមដែលខ្ញុំដឹងពីកម្មវិធីរបស់លោកហើយទនកម្មអន្តរជាតិមកដល់ពេលនេះសូម្បីតែលោកក៏បានលើកឡើងដែរគឺមានលក្ខណៈចំពោះបុគ្គលទេដែលមើលទៅមានផលមិនសូវជាឃើញឲ្យលឿនច្បាស់លាស់ភ្លាមៗទេតែឥឡូវនេះលោកចង់ឲ្យសហរដ្ឋអាមេរិកកំពុងស្ថិតនៅក្នុងទឹកដីសហរដ្ឋនេះធ្វើកិច្ចការយ៉ាងម៉េចទៀតដើម្បីឲ្យស្ដារស្ថានភាពឲ្យបានកាន់តែឆាប់មកលទ្ធិប្រជាធិបតេយ្យវិញបាទសូមជម្រាប
មានច្បាប់មួយដែលបញ្ជាក់ដែលកំណត់ពីទណ្ឌកម្មដល់ធ្ងន់ធ្ងរមកលើពួកជនប្រាច់ការនៅប្រទេសកម្ពុជាក្រុមគ្រួសារនិងបពួកគេគឺច្បាប់នោះបានឆ្លងសភាជាន់ទាបហើយដូចជារដ្ឋសភាស្រុកគេអញ្ចឹងនៅរងចាំនៅតែប្រមាណថ្ងៃទៀតយ៉ាងយូរដាច់ខែនឹងបន្តិចខុសគ្នាបន្តិចបន្តួចនឹងឆ្លងព្រឹទ្ធសភាជាន់ខ្ពស់ហើយពេលច្បាប់នឹងចូលជាធរមាននោះនឹងឃើញទណ្ឌកម្មយ៉ាងជាក់ស្ដែងយ៉ាងធ្ងន់ធ្ងរមែនទែនមកលើពួកជនប្រជាការនិងបកពួកដែលកំពុងតែសម្លាប់លទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបាទគឺបានលោកជំរុញច្បាប់នឹងខាត Cambodia Democracy Act 2018ណាបាទហើយមិនមែនតែគណៈបកសង្គ្រោះជាតិទេគឺខ្មែរយើងទាំងអស់មិនគិតពីគណៈបកណាទេយល់ឃើញថាមានតែសម្ពាធអន្តរជាតិជាពិសេសមកពីសហរដ្ឋអាមេរិកទេដែលអាចស្ដារលទ្ធិប្រជាធិបតេយ្យឲ្យរស់ឡើងវិញនៅប្រទេសកម្ពុជាបាទសូមអរគុណលោកសំរងស៊ីច្រើនដែលអញ្ជើញមករដ្ឋធានី Washington ហើយឆ្លៀតមកចូល Studio របស់ VOA ហើយប្រិមិត្តយើងមកដល់ទីបញ្ចប់ហើយសូមជម្រាបលាប្រិមិត្តនិងលាលោកសំរងស៊ី